ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាម្ដងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាហើយនេះ Channel យើងខ្ញុំបាននឹងរំប្រិយមិត្តបញ្ជប់ជាមួយនូវព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាដល់ម្លឹងផងអាលីសាញញឹមបាត់មាត់មិនចិត្តពេលស្វាមីចោះមកលេងស្រុកខ្មែរចាលោកអ្នកពិតជាបានដឹងហើយថាកញ្ញាអាលីសាតែសំទោសអ្នកនាងអាលីសាគឺជាពិធីការនីក៏ដូចជាតារាសម្ដែងដ៏ល្បីឈ្មោះមួយរូបនៅប្រទេសកម្ពុជារបស់យើងប៉ុន្តែមួយរយៈពេលខ្លីនេះក្រោយពីនាងរៀបការជាមួយនឹងស្វាមីដែលនៅក្រៅប្រទេសពេលនេះហាក់ដូចជាស្ងាត់វត្តមានរបស់អ្នកនាងតែពេលនេះដើម្បីឲ្យជ្រាបកាន់តែច្បាស់នៅពេលលោកកញ្ញាអ្នកនាងអាលីសាចេញមកមកនេះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel នេះខ្ញុំម្នាក់មួយផងជួយ Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាជំរងផ្សេងផ្សេងមិនគីបងអស់ផងដែរពី Channel នេះខ្ញុំចា៎ណានាងអាលីសាបានសម្ដែងអារម្មណ៍រីករាយញញឹមមិនបិទមាត់ចិត្តក្រោយពេលស្វាមីបានមកដល់ស្រុកខ្មែរកាលពីចាប៉ុន្មានម៉ោងមុននេះគេមិនទាន់ដឹងថាអាលីសាមានឱកាសបានទៅរស់នៅជុំគ្នាជាមួយស្វាមីលើទឹកដីសហរដ្ឋអាមេរិកនៅឡើយទេគេចាំមើលថាអាលីសាបានរៀបអភិពីកាលពីខែមិនិលកន្លងទៅជាមួយស្វាមីជាបុរសសង្ហារនៅសហរដ្ឋអាមេរិករៀបការមិនទាន់បានប៉ុន្មានផងស្វាមីរបស់អ្នកនាងក៏បានត្រឡប់ទៅវិញជារឿយៗគេតែងតែឃើញអាលីសាបង្ហោះការត្អូញត្អែរនឹកដល់ស្វាមីដែលធ្វើឲ្យមិត្តភក្តិក្នុងសង្គមសិល្បៈចងល់នាងគ្រប់គ្នាប៉ុន្តែប៉ុន្មានថ្ងៃមុននេះស្វាមីរបស់នាងលោកលីឃៀងបានមកស្រុកខ្មែរដែលធ្វើឲ្យអាលីសាសប្បាយរីករាយជាខ្លាំងអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះកាលពីឱកាសខួបកំណើតស្វាមីកន្លងទៅអ្នកនាងអាលីសាបានបង្ហាញរូបភាពចាពពុះរបស់នាងបង្ហាញដល់ស្វាមីដោយអះអាងថាជាកាដូខួបកំណើតពិសេសសម្រាប់ស្វាមីដែលពេលនេះគេសម្គាល់ឃើញថារូបរាងអាលីសាហាក់មិនប្រែប្រួលដោយស្ត្រីពពុះដតីទៀតឡើយប៉ុន្តែពីការចាពីរៀបការរួចមកជីវិតអាលីសារស់នៅយ៉ាងមានក្តីសុខមិនតែប៉ុណ្ណោះពេលនេះនាងអាលីសាកំពុងសាងសង់ផ្ទះវីឡាដ៏ធំស្កំស្កៃនៅមួយនៅគៀនស្វាយដែលនឹងរួចរាល់ក្នុងពេលឆាប់ៗនេះហើយគួរឲ្យដឹងផងដែរថានាងអាលីសានៅតែបន្តការងារសិល្បៈដដែលបើទោះបីជានាងគ្រងចេញទៅរស់នៅសហរដ្ឋអាមេរិកជាមួយស្វាមីក៏ពិតមែនតែពេលនេះអ្នកនាងអាលីសាកំពុងសាងសង់ផ្ទះវិឡាដ៏ធំស្កំស្កៃមួយនៅគៀនស្វាយដែលនឹងរួចរាល់នៅពេលឆាប់ៗនេះហើយចា៎ដូច្នេះតបព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងអាលីសាគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel នេះខ្ញុំទៀតសូមមេត្តាចុច Subscribe និង Like Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា